OK យូរស្រួលនេះខាងនេះហើយយ៉ាសាមតែប្លាតែខ្ញុំនឹងមកធ្វើការ edit រូបតែជួនអ្នកគ្នាទស្សនាយ៉ា edit រូបឲ្យបានស្អាតអញ្ចឹងណាយ៉ាទៅនឹងការ edit ខ្ញុំរាល់ថ្ងៃអូខេមានអ្នកគ្នាច្រើនតែណាសួរខ្ញុំថាបងខ្ញុំចង់ចេះ edit បងចង់ចេះ edit អញ្ចឹងខ្ញុំក៏សម្រេចចិត្តយ៉ាធ្វើវីដេអូនេះចែកជូនអ្នកគ្នាទស្សនាតែម្ដងអូខេក្នុងវីដេអូនេះខ្ញុំនឹងបរៀនអ្នកគ្នាពីរបៀបចេះ edit និងចេះ sell អូខេហើយនឹងវីដេអូមុនខ្ញុំបានបង្ហាញពីរបៀបដាក់ logo អញ្ចឹងណាវីដេអូនេះបង្ហាញពីរបៀប edit រូបឲ្យស្អាតអូខេអញ្ចឹងតោះឥឡូវខ្ញុំថាពីយូរទៅទស្សនាអស់គ្នានៅមុនទៅកុំភ្លេចជួយ subscribe channel នេះផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតអញ្ចឹងណាអូខេតោះឥឡូវយើងកុំឲ្យខាត់ពីយូរទៅទស្សនាទាំងអស់គ្នា let's go ពេលអញ្ចឹងខ្ញុំបើក Photoshop អូខេហើយចុចពីថា open តទៅទៀតយើង select រូបដែលយើងចង់ edit ចូលរូបនេះយ៉ាខ្ញុំ control all មកយ៉ាទៅទៀតយើងចុចពីថា open អូខេយើងរងចាំឲ្យវារ៉ានទៅខ្ញុំថតចេញពីកាមេរ៉ាយ៉ាហើយថតជា file raw អញ្ចឹងខ្ញុំទម្លាក់ចូល Photoshop ទៅវារត់ជាកាមេរ៉ា raw auto មកអញ្ចឹងងាយស្រួលអញ្ចឹងខ្ញុំឲ្យអ្នកគ្នាថតជា file raw ទៅយ៉ាដើម្បីឲ្យវាមានគុណភាពរូបមានគុណភាពអូខេហើយវាយរងវាស្រួលហ្មងចាអូខេអញ្ចឹងនេះគឺជារូបដែលមិនទាន់បាន edit ហើយ tip ទៀតទៅនឹងការ edit ខ្ញុំប្រាប់អ្នកគ្នាចានេះជារូបខ្ញុំបានថតរូបចារូបនេះខ្ញុំថតយូរអញ្ចឹងក៏មកកាត់យ៉ាយើងឆែកតែយើង edit ទៅស្អាតមករូបឆែកប៉ុណ្ណឹងវាមិនអីទេវាមិនឆែកខ្លាំងទេប៉ុណ្ណឹងយ៉ាអូយចឹងទៅទៅនឹងការ edit edit លើកាមេរ៉ា raw នៅក្នុង Photoshop ខ្ញុំអត់ប្រើលើ Lightroom ទេយ៉ាខ្ញុំប្រើតែកាមេរ៉ា raw លើ Photoshop នឹងឯងយ៉ាយើង edit មកខ្ញុំបង្ហាញយ៉ាឥឡូវខ្ញុំសម្រាប់ទីនខ្ញុំដាក់ដក3យ៉ាដក3ហើយមួយនឹង K ខ្ញុំទម្លាក់ដល់4000យ៉ា4003យ៉ា4003អូខេអញ្ចឹង K ខ្ញុំទម្លាក់ក្នុង4003ជាមួយនឹងexposure ខ្ញុំដាក់អូខេដក 0.35 contrast តម្លើងបូក25អូខេហើយ highlight ទម្លាក់អីអស់យ៉ាហើយជាមួយនឹង shadow នឹងតម្លើង19អូខេហើយជាមួយនឹង y ទម្លាក់អស់ឲ្យគ្នាអូខេអញ្ចឹងនឹងប្លែកខ្ញុំសូមតម្លើង15អូខេឥឡូវយើងមើលរូបតើវារៀងក្រនបាយជាងមុនទៅនេះជារូបបន្ត edit ហើយនេះគឺជារូបដែល edit ហើយអូខេតើ edit នឹងអានេះអត់ត edit នឹងអានេះ edit អត់ហើយទេយ៉ាអញ្ចឹងមកសម្រាប់កន្លែងនេះខ្ញុំទម្លាក់7ដក7ហើយ city ហើយជាមួយនឹង city h clarity ឡើងប៉ុណ្ណឹងក៏8អូខេមើលមើលទៅហើយជាមួយនឹងឡើងដែរយើងឡើងអត់ជាងទៅណាអូខេហើយនេះយើងឡើងតិចទៅយ៉ាមានជាតិរូបមានជាតិណាអូខេហើយចឹងនេះចូល edit នឹង edit ហើយ edit អត់ហើយទេយើងនៅលេងច្រើនទៀតជាមួយនឹងនេះយើងសាប់ដាក់នេះមកហើយជាមួយនឹង noise យើងបើកដាក់ noise មកដើម្បីកុំឲ្យមាន noise លើរូបចារូបនេះមាន noise ទេ
nói ra đấy screen một này cứ ok nhưng mà đau một tiết cứ lại color rồi bây giờ trong soi tôi lẹ mà để sọt xuống chẳng bây giờ đã không so page mà một mà nói giá ok đây mùi đang background nick nghịch nick lử nhưng đặt mà món mùi đang ok lại nâng lên tập năng đấy chỗ đó lại nick cứ background nick itu lihat mau background sama aja di background blue ya oke dan rồi thế ok hay yo chia chân cứ tập pandang ai mi iklan tới nông cái đi nhóm ya oke kita pandang deh mới sempat ada thao như tôi đi năng đi thao giờ mới đủ mới mệt mà lại nè nhé một số giờ bị lại tụ mới à đó năng này dạ cứ cứ giờ ban pandang sạch mốc một chừng muốn được một chừng muốn ok chân cứ là bị đi tụ mình tập pandang đấy mi iklan tới hay tụ cáiអ្នកគ្នាដើម្បីងាយស្រួលអ្នកគ្នា copy preset នេះមក copy preset នឹងទុក copy preset នឹងទុកយ៉ាអញ្ចឹងអ្នកគ្នាដើម្បី copy preset នឹងទុកបានយើងចូលឡើង preset នេះមកអូខេបន្ទាប់អ្នកគ្នាចុចកន្លែងនេះកន្លែង preset នេះមកអូខេបន្ទាប់យើងឡើងនេះគឺយើងអាច save បានយើងដាក់ឈ្មោះnóថាសាលចឹងមកអូខេបន្ទាប់យើងអូខេបន្ទាប់ preset ហ្នឹងយើងបាន set ទុកហើយអញ្ចឹងឧទាហរណ៍ឥឡូវរូបទី2រូបនេះចារូបនេះរូបនេះឧទាហរណ៍ឥឡូវ edit រូបចឹងណាអ្នកនេះ edit រូបអ្នកនេះ select all មកយើង edit nóបានទាំងអស់ហើយហ្នឹងទៅនឹងការបើអ្នកនេះចង់ edit រូបឲ្យបានលឿនអញ្ចឹងណាអញ្ចឹងយើង copy reset ចាស់ចូលអញ្ចឹងដើម្បី copy reset ចាស់ចូលខ្ញុំនេះ reset ដែលយើង copy ឲ្យយើង save ហើយវានៅក្រោមនេះអស់មកក្រោមហូបមកយើងនឹងឃើញនេះសារយើងមក save មកនេះសារអូខេអញ្ចឹងរូបវាចូលមកស្អាតអូតូហ្មងយើងមិនថត edit ច្រើនទេហើយគេតនឹង preset គឺខ្ញុំមានច្រើនមែនតើនេះ preset របស់ខ្ញុំមានច្រើនមានដល់លេង preset មកយើងមែននេះមានទាំងអាពីពីខ្មែរពីអាមេរិកថតដល់លេងអីគេមានច្រើនមែនតើហើយយ៉ានេះគឺ preset របស់ខ្ញុំបានប្រើហ្នឹងហើយហ្នឹងហើយអ្នកនេះចង់បាន preset ទាំងអស់ហ្នឹងកុំភ្លេចឆានមក Telegram ខ្ញុំមកអូខេដាក់ Telegram នៅក្នុង description គឺ preset មានច្រើនក្នុងហ្នឹងស្អាត preset យើងចូលទៅលាក់ទៅខាងលើទៀតមកស្អាតអូតូមកអូខេយ៉ាឥឡូវខ្ញុំសុំឥឡូវយើងថតឥឡូវខ្ញុំចង់ edit រូបទាំងម្ដងឲ្យបានទាំងអស់អញ្ចឹងមក XD ខ្ញុំចង់ដាក់ Control A មកបន្ទាប់ខ្ញុំចូលលើ preset របស់ខ្ញុំមកខ្ញុំបាន save មិញនេះហើយយើងចាំវាដើរពេញមកអូខេអញ្ចឹងគឺចាគឺរូបយើងគឺ edit ម្ដងបានទាំងអស់ហើយបានរត់លេងរូបមកណាឧទាហរណ៍ជាតើយើងអត់ពេញចិត្តរូបណាយើងអាច delete បានរូបនេះចាយើងអត់យកអញ្ចឹងយើងចុចធំឡើងមក delete auto មករូបវាលើធំឡើងចូលហើយចាអញ្ចឹងកាលណាយើង delete ហើយគឺរូបហ្នឹងយើង save វាអត់ចូលទេចាវាអត់ save ឲ្យទេចាអញ្ចឹងឧទាហរណ៍ខ្ញុំ edit ឲ្យរូបអូខេនេះគឺជារូប edit ហ្នឹងឯងចាស្អាតស្អាតចាអញ្ចឹងខ្ញុំបានបង្ហាញអ្នកនេះមិញហ្នឹងចាខាងអ្នកនេះឲ្យអនុវត្តឲ្យអ្នកនេះចង់បាន preset ឲ្យស្អាតស្អាតអញ្ចឹងខ្ញុំលើឆាមមកបានចាតាម Telegram ខ្ញុំមកខ្ញុំឲ្យនេះគាត់ preset មានរត់លេង preset នោះអូច្រើនណាស់ preset តោះអូខេអញ្ចឹងឥឡូវថតលេង edit ហើយអញ្ចឹងខ្ញុំត្រូវការ save វា save នេះកន្លែងសញ្ញា save លើហ្នឹងចូលយើងមុននឹង save ត្រូវ control A ចាដើម្បី select រូបទាំងអស់ save នោះបានទាំងអស់អញ្ចឹងពី control A មកបន្ទាប់យើងមើលខាងនេះsubsidy អូខេ control A មកបន្ទាប់វានឹង select នេះគឺខាងលើហ្នឹងវា217ឬ217រូប select អូខេអញ្ចឹងពីមក select all ហើយយើងធ្វើការចុចកន្លែង save នេះមកនេះកន្លែងខ្ញុំដាក់មកអូខេចុចមកបន្តមកទៀតយើងទៅ folder កន្លែងនេះយើងដាក់រូបអូខេយើងដាក់នេះចុះអូខេបន្ទាប់កន្លែងនេះដាក់12ត្រូវហើយបាទជា fix ហ្នឹងហើយប៉ុណ្ណឹងយើងអាច save បានមកក្រុមចាំវាពេញអូខេចាអញ្ចឹង VPD រូបរបស់ខ្ញុំមានតែប៉ុណ្្នឹងទេគឺលើខ្ញុំ edit រូបឲ្យបានលឿនហើយស្អាតគឺមានតែប៉ុណ្្នឹងទេអញ្ចឹងគឺថាយើងរងចាំតែវារ៉ានពេញមកគឺរូបនេះយើងអាចយកទៅដាក់ logo ហើយផុសអានេះយ៉ាអញ្ចឹង
ok thì trong video này mình đã phần năng đấy dạ mình chọn tới chọn là trong mà hai này vì cái lượng cái đi được bao nhiêu ấy lượng này sạch chứ ok chắc là trong mình đã phần video này bye bye